ខ្ញុំសូមជម្រាបសួរដល់លោកតាលោកយាយអំពូមីងទាំងអស់គ្នាថ្ងៃនេះមកហូបសដាជាមួយខ្ញុំទឹកជ្រលក់បានយើងទៅនៅមែនតើទឹកប្រហុកអំពូមីងតោះទៅចាប់ផ្ដើមហូបជាមួយពួកខ្ញុំ Thôi chị bán riêng sẽ chát đi ông phương mình làm xui mà
Some complex, you just subscribe to the video, the morning show, and we'll be home. So, my good.